ទាព្រៃស្លាបសជាប្រភេទបក្សីព្រៃកម្រនៅលើពិភពលោកមានវត្តមានតិចតួចនៅប្រទេសកម្ពុជាដែលទាមទារឲ្យមានការចូលរួមថែរក្សាអភិរក្សសត្វប្រភេទនេះឲ្យនៅគង់វង្សអាយុណំនិតភត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានបញ្ជាក់ថាទាព្រៃស្លាបសនេះជាប្រភេទសត្វព្រៃកំពុងរងការគំរាមកំហែងចិត្តផុតពូជស្ថិតក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ពីព្រោះចំនួនរបស់ពួកវានៅតែបន្តធ្លាក់ចុះយ៉ាងខ្លាំងដោយសារតែមានការបាត់បង់ទីជម្រកការរំខាននៅតាមដងព្រែកនិងការបរបាញ់ជាដើមសត្វថ្ងៃសត្វដ៏កម្រនេះមានចំនួនតិចជាង 1,000 ក្បាលនៅក្នុងប្រទេសចំនួន9ក្នុងទ្វីបអាស៊ីប៉ុណ្ណោះដែលក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរបើតាមអង្គការ WCS ចម្រុករបស់សត្វទាព្រៃស្លាបសដែលភាគច្រើនស្ថិតនៅក្នុងប្រភេទដើមឈើចាស់ចាស់និងតាមដងអូត្រូវមានការអភិរក្សជាចាំបាច់ព្រោះថាមួយរយៈពេលកន្លងមកប្រទេសកម្ពុជារមែងជួបគ្រោះរាំងស្ងួតជាហេតុធ្វើឲ្យទឹកអូរីងហួតទៅជារាក់ជាមួយគ្នានេះដើមឈើចាស់ចាស់ដែលជាជំរករបស់ទាព្រៃស្លាបសនេះក៏កំពុងប្រឈមខ្ពស់ទៅនឹងការកាប់បំផ្លាញដោយខុសច្បាប់ដែរអាយុរំបានថែមថានៅក្នុងគម្រោងការពារទាព្រៃស្លាបសនេះអង្គការ WCS និងក្រសួងបរិស្ថានរួមនឹងដៃគូផ្សេងទៀតបានជំរុញដល់ប្រជាពលរដ្ឋក្នុងសហគមន៍ក្នុងតំបន់ឲ្យចូលរួមសង្គ្រោះនិងអភិរក្សសត្វទាព្រៃស្លាបសនេះដោយជំរុញតំបន់ឲ្យក្លាយជាតំបន់ទេសចរធម្មជាតិតាមរយៈការចូលទស្សនាសត្វព្រៃសម្រាប់ជាប្រភពចំណូលដល់ប្រជាសហគមន៍សូមបញ្ជាក់ថាកាលពីខែកក្កដាឆ្នាំ2017ក្រុមអ្នកអភិរក្សបានរកឃើញសបុកទាព្រៃស្លាបសស្ថិតនៅក្នុងប្រហោងដើមគគីដែលមានកម្ពស់ប្រមាណ12ម៉ែត្រពីដីនិងមានទីតាំងស្ថិតនៅក្នុងដែនជម្រកសត្វព្រៃគូលែនព្រំទេពភូមិសាស្ត្រខេត្តព្រះវិហារ។